ខ្ញុំបានមានសំណួរមួយសំណួរទៀតបំសួរទេបែកទ្រូងងល់ណាចង់សួរបងគ្រូតែម្ដងខ្ញុំណាស់ឆ្ងល់ណាស់ឥឡូវនេះនិស្សិតដែលមិនចូលសកលវិទ្យាល័យក៏គេអាចរលុយបានដែរមានពេលខ្លះគេរត់ដល់មួយខែមួយពាន់ដុល្លារក៏មានឬក៏លើសនឹងទៅទៀតណាជាពិសេសគឺអ្នកដែលលក់លេតាមអនឡាញហើយឥឡូវនេះសិស្សមួយចំនួនរត់ទៅលក់លេរបស់បងសាលារៀនក៏មានច្រើនដែរ ហើយគេថាឥឡូវនេះចូលសាលារៀនពិបាកបួនឆ្នាំចំណាយលុយច្រើនបើយើងទៅលក់រោស៊ីជួញដូរយើងបានចំណេញមកដូចខ្ញុំមិនណាយនិយាយត្រង់មែនទែនទៅប្រឡងគ្រប់ខណ្ឌជាប់ប៉ុន្តែប្រាក់ខែ200 200ជាង 300 បើសិនជាទៅជាកុហកវិញមើលទៅបើជាមើលទៅបើគេចិញ្ចឹមជីវិតមិនទៅរស់ប្រហែលមិនរស់ប្រហែលទេអញ្ចឹងនិស្សិតមួយចំនួនគាត់គិតឃើញអាប្រាក់ខែហ្នឹងវាតិចផងហើយគាត់គិតឃើញថារឿងរលុយបានច្រើនជាង ហើយគួរផ្សំនឹងម្ដាយឪពុកប្រាប់ថារៀនយកចំណេញណាដែលរលុយបានច្រើនបានចិញ្ចឹមជីវិតណែរស់បើសិនជារៀនទៅយកចំណេញណាដែលលុយតិចអាហ្នឹងគឺប្របាអីអញ្ចឹងខ្ញុំណាចង់ឲ្យបងគ្រូជួយឲ្យយល់បល់តិចមើលថាតើតម្លៃនៃការអប់រំហ្នឹងវាសំខាន់យ៉ាងម៉េចបើទោះបីជាយើងរលុយមិនទៅបានច្រើនក៏ដោយតើវាសំខាន់ណាស់មិនសម្រាប់ជីវិតខ្លួនយើងណាសូមបងគ្រូជួយបន្ថែមនឹងតិចណាជួយតិចទេក្នុង ក្នុងកលែងចំណុចហ្នឹងតែសូមលោកម្ចាស់អភ័យទោសទីណាដោយសារខ្ញុំកណានេះអត់បានជោគជ័យនៅក្នុងជីវិតអីច្រើនទេកណារៀនសាច់រៀនថាជោគជ័យចោះថាបានសម្រេចអីចឹងមែនប៉ុន្តែអ្វីផ្សេងទៀតកណាបរាជ័យច្រើនណាស់នៅពីក្រោយខ្នងកណានេះ តែកណាអត់ដែរនិយាយរឿងរឿងរ៉ាវខ្លះវាបរាជ័យច្រើនណាស់រឿងមួយដែលកណាបរាជ័យបំផុតកណាក្រៅពីកណាចង់បដាលកណាចង់ចេះស្មូតកណារៀនមិនចេះសោះកណារៀនដឹងឆ្នាំកៅបីនៅពូក្នុងរៀនមិនចេះមកចេះចង់ចេះស្មូតហើយកណាមិនយល់ថាហេតុអីបានរៀនស្មូតនឹងរៀនមិនចេះកណាមិនយល់ឲ្យតែស្មូតបានតែបន្តិចខាងក្រុមជាមួយគ្នាថាព្រះអង្គបានឲ្យប៉ុណ្ណឹងខូចគឺអស់ហើយបានប៉ុណ្ណឹង ហើយជាវាអត់មាននៅក្នុងខ្លួនកណារបស់នឹងមកកណាប្រឹងអីធ្វើវាអត់កើតអញ្ចឹងមកកណាឈប់រៀនទៅក្មួយទាំងអស់លោកម្ចាស់វ័យពួកយើងនេះណាក្នុងដំណើរជីវិតនៅក្នុងឆាកជីវិតរបស់យើងនេះវាហេតុអីបានគេបង្កើតសាលាឲ្យយើងរៀនពីព្រោះត្រូវការចំណេះជាមូលដ្ឋាន សម្រាប់រៀបចំកិច្ចការអីទាំងអស់នៅក្នុងជីវិតឧទាហរណ៍ដូចជាបញ្ហាក្រុមហ៊ុនក្រុមហ៊ុនមិនមែនគ្រាន់តែឃើញគេរីចម្រើនហើយលើកជាឧទាហរណ៍យក Bill Gates រៀននៅ Harvard បានប្រមាណឆ្នាំឈប់Mark Zuckerberg ម្ចាស់ Facebook រៀនបានប្រមាណមួយឆ្នាំពីរឆ្នាំគាត់ឈប់រៀន Harvard ទៅបង្កើត Facebook យើងយល់ឧទាហរណ៍ពីគាត់គេចឹងថាពួកអ្នកដែរហើយមានពាក្យមួយលើកខាងអ្នករៀននៅ Harvard ចប់ទាំងប្រមាណទៅធ្វើការឲ្យពួកអ្នកឈប់ពីរៀន Harvard ឲ្យទាំងអស់នៅក្នុងពិភពលោកនេះមានមនុស្សមិនច្រើនទេដែលអស់ចាបែបអញ្ចឹងយ៉ាងនោះនៅចិនមានចាកម៉ាប្រមាណអ្នកមានម្នាក់នោះ 1,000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 ,
Khmuoy dak chpiek chang dae khnyom thoe ban. Na. Sai lang ma rien dae. Tet kroy som luoy mai srok dae. Hat ay ban jeung troka ka oprum. Khmuoy troka ka oprum. Ka oprum chamnaeh dang tang os ni vie chea bamrae chea mulathan samrap kaich ka ay phseing phseing tiet. Yul hay nen. Samrap svai yul ampi songkom. Samrap riep cham kaich ka tang os no knong propon songkom dae ke troka ni. Ban je ke phdol ka oprum nang ma oy jeung. Trâu semnuo nang kana aikapheap neak khla kot yol tha rin ot ban bjoy te prus rin chap hai ot ban khoeng thoe ay tam pet man men de rin nih keu ke chea chumnieng muoy trong phiep chouk chey nu vie man men tram tae chamnaeh dang nen te vie bouk nang panya vie bouk nang tep kosal vie bouk nang okas
ហើយបើសង្គមទូទៅគេថាបូកនឹងវាសនាបើពុទ្ធសាសនាថាបូកនឹងកម្មផលបុណ្យកុសលបូកសំនេះទាំងអស់ហ្នឹងបានអាចធ្វើឲ្យមនុស្សហ្នឹងជោគជ័យហើយពាក្យជោគជ័យនេះឲ្យនិយមន័យផ្សេងៗគ្នាដូចអ្នកខ្លះប្រគល់ណាម្ចាស់នៅពេលដែលប្រគល់ណាម្ចាស់ខំប្រឹងកុំប្រឹងឲ្យខ្លាយទៅជានរណាម្នាក់ កុំឲ្យខ្លាយទៅជាហាក់សៀងហៃកុំឲ្យខ្លាយទៅជាយ៉នសិង្ហៀតកុំខ្លាយទៅជាព្រះអង្គព្រះអង្គមិនអាចខ្លាយមកកណាបានទេកណាក៏មិនអាចខ្លាយទៅព្រះអង្គបានដែរតែយើងអាចខ្លាយជាយើងទាំងអស់គ្នាបានមនុស្សយល់ច្រឡំត្រង់មួយត្រង់ថាខ្ញុំចង់ដូចគេដូចមិនកើតជួនកាលគាត់នៅមានសារធាតុគោហើយយើងនេះមានសារធាតុក្បីផ្សេងគ្នា និយាយចឹងដូចអាក្រក់ស្ដាប់ប៉ុន្តែចង់និយាយថាមនុស្សមិនអាចដូចគ្នាទេម្ចាស់កុំព្យាយាមគាត់អាចយល់គេជាលំនាំជាបែបផែនតែមិនអាចកុំខ្លាយទៅជានរណាអីបើប្រគល់ណាម្ចាស់ខ្លាយព្យាយាមខ្លាយទៅជានរណាណាមនុស្សប្រគល់ណាម្ចាស់កើតទុកមួយជីវិតលំចាស់មិនអាចខ្លាយទៅជានរណាបានទេតែកុំដល់ព្យាយាមប្រាប់អ្នកដទីឲ្យខ្លាយមកជាប្រគល់ណាអត់បានទេ គឺគូប្រគល់ណាម្ចាស់ត្រូវតែខ្លាយទៅជាប្រគល់ណាម្ចាស់ខ្លួនឯងហើយដល់ខាត់ទៅទុំចាស់ស្ដាប់បានទេកន្លែងហ្នឹងចឹងស្ដាប់បានទេខ្ញុំចាស់អញ្ចឹងតម្លៃអប់រំនេះជាមូលដ្ឋានហើយក៏មិនប្រកាសថាអ្នកដែលចេញពីសាលាទៅនឹងមានអ្នកខ្លះអត់មានបានរៀនអីផងគេឆ្លាតណាគេអាចធ្វើបានប៉ុន្តែ បើសិនជាលោកម្ចាស់មានជំនាញទាំងអស់នេះណាមានចំណេះដឹងទាំងអស់នេះវាជាមូលដ្ឋានគ្រឹះវាជាមូលដ្ឋានគ្រឹះសម្រាប់ជាឆ្នាំដើរតទៅមុខទៀតសម្រាប់ដើរតទៅមុខទៀតគណៈអាចសួរម្ចាស់វិញជុំបើគាត់នឹងឆ្លាតតែគាត់អត់ចេះអសរទេគាត់អត់ចេះគាត់អត់យល់អីទាំងប្រព័ន្ធសេដ្ឋកិច្ចនឹងម៉េចប្រព័ន្ធអ៊ីនធឺណិតនឹងម៉េចតិចណូឡូជីបច្ចេកវិទ្យាសម័យឥឡូវនឹងម៉េចប្រព័ន្ធធ្វើបងពន្ធជូនរដ្ឋយ៉ាង
ក៏ថាងគាត់នឹងគាត់លក់តលេចឹងសោះឬក៏គាត់ធ្វើចឹងសោះគាត់អាចជោគជ័យបានចឹងមិនក៏យើងមិនបានផ្សេងគ្នាម្ចាស់មិនអាចធ្វើដូចគ្នាបានចឹងបានគាត់ថាពេលនេះរៀនសិនបញ្ជួនប៉ុណ្ណឹងអាយុប៉ុណ្ណឹងរៀនសិនអត់យូរទេ 4 ឆ្នាំមកបើថា 4 ឆ្នាំនឹងហើយមានបំណងអីច្បាស់លាស់ចង់ទៅបង្កើតអីចេញទៅប៉ុន្តែដាច់ខាតត្រូវតែមានចំណេះវិជ្ជាជាមូលដ្ឋានសិនដើម្បីនឹងទី 1 ងាយស្រួលក្នុងការរស់នៅក្នុងប្រព័ន្ធសង្គមសពថ្ងៃនេះទី 2 វាអាចជួយឲ្យលោកម្ចាស់ស្វែងយល់អំពីបរិបទសង្គមដែលប្រែប្រួលពីមួយថ្ងៃទៅមួយថ្ងៃម្ចាស់យល់ទេយល់លេខកន្លែងហ្នឹងទេគណៈ